សួស្វាគមន៍មកកាន់កម្មវិធី Don't Tie to Me, Don't Tie to the World។ ពួកយើងមកសង្កេតឃើញរួចមកហើយមួយរយៈនេះមានការលក់ចាក់កខ្មែរគ្នាឯងយ៉ាងសន្ធឹកសន្ធាប់អត់និយាយលេងនិយាយមែនណាគិតអីហាគិតអីនេះគឺជាមូលហេតុដែល OC Seafood អត់លក់ចាក់កភ្ញៀវទេខ្ញុំយកក្តាមយក្សបើហឺក្តាមនំប៉័ងអីយកចូលបានតម្លៃថោកខ្ញុំលក់តម្លៃថោកដូចគ្នាក្តាមយក្សខ្ញុំលក់តែ1គីឡូ79នេះ free ធ្វើម្ហូបឲ្យ3មុខក្តាមនំប៉័ង1គីឡូទៅ38ឯបើហឺ1គីឡូ38ដូចគ្នាកង់នេះ1គីឡូ77បកងដៃធំ1គីឡូ53គ្រប់គឺសមុទ្រអស់សុទ្ធតែ free ធ្វើម្ហូប2មុខ3មុខឬក៏1មុខតាមប្រភេទគឺសមុទ្រចឹងទៅពួកខ្ញុំខំណាស់ខំរកលុយដើម្បីយកលុយចូលមូលនិធិដើម្បីជួយជាតិជួយទៅដល់បងប្អូនកងទ័ពនិងជនភៀសសឹកពួកខ្ញុំចូលជាលុយផងហើយจึងជាសម្ភារៈប្រើប្រាស់ដូចជាភួយនិងកៅអៅផងអ្នកឯងត្រូវចាំគេយកជីវិតគេមកការពារយើងបើអ្នកឯងបានជួយអីទេកុំលក់ចាក់កខ្មែរវីដេអូនេះសូមបញ្ចប់តាមប៉ុណ្្នឹងព្រោះនិយាយទាំងក្តៅក្រហាយនេះហើយប្រភេទពីសម្ដីមិនសូវសមរម្យបើបងប្អូនចង់មកគឺសម្រាប់រស់តម្លៃធូរមកឆ្ងាញ់កុំភ្លេច OC Seafood។